som svakom preimat makan channel Vesna kun khmae thengai ni phong dai channel Vesna kun khmae ko som leuk jok atbot pormen muoy ba keu peak puan chmuoy nang prodal nou ai prateh thai ba doichne chong dang rueng rao lomat yang na ko som tam dan nang sandap doy to teu ba chompuoh kelako nang lang lek ban pobuol kelako kapiten dai preimat kun khmae jeung pahai chi ban skol tha ke chmuoh ba Diselect pi mun ke thlop mo vai nou Kampuchea jeung dae pantae lou pa hai chi pi bak knong ka nuom yok kelakor rup nih mo vai nah ba prua ai ba ti 1 keu covid hai ti 2 nu tumlai khluon bos ke ruap meun dollar ba ruap meun dollar cheng pa hai chi mon aich te ba alau nih chong dang rueng rao pek pon chmuoy nang kelakor Diselect ba ke nang thvoe ka prakuot yop ni yang na nu ko som tam dan nang sandap doy to teu sol tae pruman maong tiet te chumnuop rovieng cheung khlang pracham prophet tumngon 139 pound keu kelakor nang lan lek chet munun nang mechas khsai krovat won kickboxing bantamweight chien mok dol hai dol chumnap arom dol nea sa poromien mun to tul khnie lengih ni nang lan lek ban boh piek bobuol sos chbong banchen avut pdo khnie dal samna ni kapiten ko ban tutu skol dai ba mien nei tha kwot tutu yo ka samna robos kelako nang lang lek ba tiang nang lang lek nang kapiten mien chmneu chet kpuoh doy khnie tabat kilo 139 pound ni chea prophet tumngon cheung ba chea to peing peing ពេញ ដៃ ពេញ ជើង ដូច គ្នា បាទ ទម្ងន់ 139 ផោន នេះ គឺ ថា ទម្ងន់ របស់ ពួក គេ គឺ ថា ពេញ ខ្លាំង ដូច គ្នា បាទ អញ្ចឹង យប់ នេះ ដឹង តែ កក្រើក បាទ នៅ ប៉ោះ True for you ឲ្យ ប្រិមត្ត បាទ នៅ សាយវៀន True for you មិត្ត រួម ក្លឹប រត់ ថាំង បាន យក ឈ្នះ បាទ កីឡាករ តាប់កៅ បាទ Sing Marvin នឹង ត្រឹម តែ ទឹក ទី 3 តែ ប៉ុណ្ណោះ កាល ពី ខែ ធ្នូ ឆ្នាំ 2020 កន្លង ទៅ នេះ ឯ កីឡាករ កាពីតែន ឬ អតីត Diselect ដែល មុន គេ ធ្លាប់ មក ប្រកួត នៅ កម្ពុជា យើង ដែរ នោះ បាន យក ឈ្នះ ពិន្ទុ លើ កីឡាករ សៀង មនី ស កូហ្វេ មួយ ថៃ ក្នុង ប្រភេទ ទម្ងន់ 139 ផោន នេះ ដែរ ដើម្បី ត្រៀម សម្រាប់ ការ ប្រកួត នា រាត្រី នេះ និង ឡើង លេខ បាន ពង្រឹង គ្រប់ ស្នៀត ទាំង អស់ ជា ពិសេស ផ្លែ កែង ដែល កន្លង មក ធ្លាប់ ផ្ដួល ជើង ខ្លាំង ខ្លាំង ជា ច្រើន ចំពោះ កាពីតែន វិញ ក៏ រក្សា គុល ចំហ មិន រៀ ថយ ចំពោះ ផ្លែ ជង្គង់ គូ ប្រកួត ត្បិត អតីត កាល ខ្លួន ក៏ ជា អ្នក លេង ជង្គង់ ដ៏ ជំនាញ ម្នាក់ ផង ដែរ បាទ ប្រិមត្ត ចឹង នេះ គឺ ជា រឿង រ៉ាវ មួយ បាទ ពាក់ព័ន្ធ ជាមួយ នឹង ការ ប្រកួត បាទ របស់ កីឡាករ កាពីតែន ជាមួយ នឹង កីឡាករ សោះ រួម ក្លឹប បាទ របស់ កីឡាករ រត់ ថាំង ចិត មុនុន បាទ គេ ឈ្មោះ ថា នឹង ឡាន លេក បាទ ចិត មុនុន បាទ ចឹង គេ ហើយ នឹង រត់ ថាំង គឺ ថា មិត្ត រួម ក្រុម តែ មួយ ទេ ហើយ ចាំ មើល ថា តើ ការ ប្រកួត នោះ នឹង ធ្វើ ឡើង ក ក្រើក ដល់ កម្រិត ណា យើង ចាំ រង ចាំ ទស្សនា ទាំង អស់ គ្នា បាទ ចាប់ ពី ម៉ោង 6 ដល់ ម៉ោង 8 យប់ នេះ ឯង បាទ ហើយ បើ បង ប្អូន ចង់ ទស្សនា ចាំ មើល ពេល មាន link admin ធ្វើ ការ និយាយ ទៅ ចាំ admin ចេញ ព័ត៌មាន ពាក់ព័ន្ធ ជាមួយ នឹង ការ ប្រកួត នោះ បាទ ហើយ admin នឹង copy link ដាក់ នៅ ខាង ក្រោម video ពេល ដែល admin ធ្វើ ជា video នៃ ការ ប្រកួត របស់ ពួក គាត់ ណា បាទ អញ្ចឹង ចាំ សិន បាទ ឥឡូវ នេះ admin មិន ប្រកាស ថា មាន link ទេ តែ ក៏ សង្ឃឹម ច្រើន ដែរ បាទ ព្រោះ គូ ប្រកួត នេះ គឺ ថា ល្បី ណា បាទ នៅ ស្រុក ថៃ គេ ល្បី ណា ហើយ ក៏ គូ នេះ បើ តាម ដឹង មាន ចាក់ លុយ អី ទៀត បាទ អញ្ចឹង មិន ធម្មតា ទេ បាទ គូ កាពីតែន នេះ កាពីតែន គេ ធ្លាប់ ប្រកួត នៅ សាយវៀន One Championship តម្លៃ ខ្លួន គេ ដូច ជា ចូល 3-4 ម៉ឺន ដុល្លារ សហរដ្ឋ អាមេរិក អញ្ចឹង ច្រើន ណា បាទ ច្រើន ណា ចំពោះ កីឡាករ កាពីតែន Pageandy Academy នេះ បាទ ឥឡូវ នោះ រឿង រ៉ាវ
ពាក់ព័ន្ធជាមួយនឹងការប្រកួតរបស់កីឡាករកាពីតេននិងកីឡាករនឹងឡាងលេខក៏សូមដល់ទីបញ្ចប់ហើយយើងចាំរងចាំទាំងអស់គ្នានៅយប់នេះរងចាំទស្សនាទាំងអស់គ្នាបាទឥឡូវនេះរឿងរ៉ាវនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលា